ชิมดิบสนตอนคืนนี้ชิมสินไนสวัสดีมาคันชแนลเบียเซียจากจังที่นี่ชิมหนึ่งบางไฮเนี่ยตอนคืนปีระเบียบเทวหลักหนักฟลอร์แบบนี้เลยยังมีลายในองปีแข่งกราวบาทนั้นจากจังสมเชนทุสนาตอนคืนจากจังชิมดับบงชิมเซตอัพวิดีโออัพพอดจิมุนสันโอเคจังตบมาเรียกวงการคิวปีแบบคิวปีมวยนั่นคือจิคิวปลายฮะตีปีนั่นคือจิคิวฟลอร์จังคิวปลายนี่คือจะวงการวิมีนหลักหนักประไว้เวงจำตอนมาที่คิวปีคิวนั้นហើយអញ្ចឹងខ្ជុបទី2នេះគឺយើងយក size y របស់វាត្រឹមតែ 10% នៃខ្ជុបទី1បានហើយបន្ទាប់មកទៀតយើងកែទីតាំងវាឲ្យមកខាងលើហើយយើងអត់បើកអត់យក fillet ទេខ្ជុបទី1យើងបើក fillet គឺអាកែមគៀនៗនឹងយើងបើកតែខ្ជុបទី2គឺយើងអត់បើកទេដើម្បីវាមើលទៅក្របទៅលើខ្ជុបទី1បែបហ្នឹងចា៎អញ្ចឹងបន្ទាប់ពីបានអញ្ចឹងហើយយើងបង្កើតមេតេរីសម្រាប់ចាក់ឲ្យខ្ជុបទាំងពីរចា៎អញ្ចឹងបន្ទាប់ពីយើងបង្កើតមេតេរីសម្រាប់ខ្ជុបហើយឥឡូវយើងបង្កើតមេតេរីឲ្យស្កាយយើងចា៎រួចហើយយើងក្របខ្ជុបទាំងពីរដោយ select ខ្ជុបទាំងពីរហើយ press R G បន្ទាប់មកយើងដាក់វានៅក្នុង Mograph Cloner ចា៎ហើយនឹងត្រង់កន្លែង Object Tab ហ្នឹងយើងកែ mode ហ្នឹងទៅ grid array ហើយនឹង count យកចំនួនទៅតាមអ្វីដែលយើងចង់បានហើយនឹងសាយរបស់ cloner បងចា៎បន្តអញ្ចឹងហើយឥឡូវយើងមកកាត់កាមេរ៉ាសិនខ្ញុំជួយចិត្តប្រើនៅ lens wide angle 25
ចាអញ្ចឹងបន្ទាប់ពីបានអញ្ចឹងហើយឥឡូវយើង select cloner ហ្នឹងហើយយើងចូលទៅក្នុង mode graph effector និង random យើងប្រើជាមួយនឹង effector random ហើយចាបន្ទាប់ពីយើងដាក់ហើយវានឹងចេញបែបនេះដូច្នេះយើងអាចកែសម្រួល position y px py និង pz នេះទៅតាមសិនដែលយើងចង់បានតែសម្រាប់ពេលនេះខ្ញុំកែតែ y ទេខ្ញុំកែមកទៅ20ម៉ែត្រហើយ z ខ្ញុំមិនចង់ឲ្យមានទេអញ្ចឹងខ្ញុំដាក់0ខ្ញុំចង់អត់ចង់ឲ្យវាផ្លាស់ប្ដូរទេចាឥឡូវយើង preview ហើយយើងមើលទៅ HDR ដូចជាអត់ស្អាតទេខ្ញុំសូមបដូរ HDR ហើយចាហើយចំពោះHDRI Sky នេះយើងក៏អាច rotate វាបានដើម្បីចាប់ទីតាំង reflect ដែលយើងចង់បានចា៎ហើយជាងបន្តមកទៀតបើសិនជាលោកអ្នកចង់ឲ្យ flow នឹងយើងវាមាន animate តិចតែយើងមិនចាំបាច់ keyframe ពីយើងអាចកំណត់បាននៅក្នុង random ហ្នឹងត្រង់ filter tab នេះយើងបដូរ random នេះយើងបដូរ random mode ហ្នឹងទៅ noise ឬក៏ turbulent ទៅហើយយើងកែចំនួន speed និង scale បើយើងដាក់ speed កាន់តែតិចនោះ animation ក៏កាន់តែ slow ដែរចាអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះសែបើសិនជាលោកអ្នកថ្មីមិនទាន់បាន Subscribe ទេសូមជួយ Subscribe ផងដើម្បីទទួលបាននៅវីដេអូដែលតាក់ទងនឹងការ Design ជួបគ្នានៅវីដេអូក្រោយសូមសំណាងល្អបាយបាយ